ពូតបាទជាបន្តទៀតនៅក្នុងបាទតង់ទី3ឃើញថាបាទតង់ទី1ចប់ទៅលទ្ធផលបាទ3ទល់នឹង0បាទរីឯតង់បាទទី2បាទចប់ទៅលទ្ធផលបាទតង់ទី2អត់មានគ្រាប់បាល់កាត់ឡើងទេបាទប្រិយមិត្តយើងបាទជួយមើលថាតើតង់ទី3បាទឃើញថាបាទ key player ដាក់ចូលមកហើយបាទសម្រាប់បាទបងឈិនឈឿនបាទកែវសុភេងក៏ដូចជាបាទសូយ៉ាទីបាទហើយក្រុមទាំងពីរក៏ផ្លាស់ប្ដូរទីគ្នាផងដែរបាទសម្រាប់តង់ទី3នេះបាទយើងរងចាំមើលថាតើតង់ទី3អាចនឹងប្រែប្រួលដែរឬទេបន្ទាប់ពីបាទដាក់ key player បាទចូលបាទយើងទៅបាទទស្សនាទាំងអស់គ្នាបាទកន្លែងនេះបាទមួយស្មើជាមួយនឹងបាទបងកែសុភេងបាទតម្លាក់មកខាងក្រោមវិញបាទអត់ផុតលេងជាបន្តបាទជួបនឹងជើងរបស់បាទវៃចាបាទអឺរ៉ាបាទដេញ press បាទរុញកន្លែងនេះបាទចេញទៅខាងក្រៅបាទបាល់បោះបាទលីកចិនទាំង3បាទធ្វើការបាទលេងឲ្យសម្រាប់បាទតង់ទី3បាទអាយ៉ាបាទប្រាំងរំខានបាទរុញមកឲ្យបាទបង្កែសុភេងបាទកីឡាករលេខ10បាទដូររបស់លេខទៅស្លាប់បាទខាងស្ដាំបាទទាន់ឬក៏មិនទាន់បាទទាន់បាទតម្លាក់មកឲ្យបាទបងឈិនឈឿនបាទតម្លាក់ឈាមតឲ្យមកបាទមួយរូបក្រមបាទដាច់ចង្កេសបាទទៅវិញបាទបាទលេងជាបន្តបាទទាញមកក្រោយបាទបុកទីបាទលើកចូលបាទចូលថ្នាក់បាទអ្នកចាំទីតែម្ដងបាទហ្វាំង1ហ្វាំង2បាទទាញចូលទៅកដាលបាទរុខានបាល់កន្លែងនេះទៅរួចក៏មិនរួចបាទទាញមកក្រោយបាទឲ្យមកបាទកែសុភេងដឹកបាល់ទៅហើយបាទចាំមើលបាល់នៅជើងគាត់យ៉ាងម៉េចដែរអាយ៉ាបាទស្រួលឡើងទៅខាងលើបាទរំខានពីខ្សែកាពីចេញទៅខាងក្រៅបាទបាល់បោះជាបន្តពីបាទវៃចាស់បាទ Elephant បាទគប់លេងជាមួយនឹងបាទសាម៉ាឌីបាទឲ្យទៅបាទប៉ាវឲ្យទៅបាទឈិនឈឿនឈិនឈឿនបាទកន្លែងនេះទៅមិនរួចទេបាទបាទកីឡាករកំពូលលបឿនបាទកន្លែងនេះដូចជាមានការប៉ះទង្គិចគ្នាបាទហើយបាទបាល់ free kick អាយ៉ាបាទ idol ធ្វើការបាទ free kick បាទចូលឬក៏មិនចូលអាយ៉ាបាទធ្វើដៃជាសញ្ញាបាទឈិនឈឿនអូយបាទបាញ់ចាប់បាទទៅខាងលើបាទចេញទៅខាងក្រៅបាទបាទលិចចិនបាទលេងឈាមតបាទវៃចាស់បាទអឺរ៉ាស្រូបាទតលាបាទលេងជាមួយនឹងអ្នកចាំទីបាទរុញចូលមកកណ្ដាលវិញបាទប៉ាវបាទខ្លីៗជាមួយនឹងបាទឈិនឈឿនឲ្យមកបាទសាម៉ាឌីទៀតទលាក់ឲ្យ pressure វិញបាទ pressure ឲ្យមកបាទប៉ាវបាទប៉ាវឲ្យមកសាម៉ាឌីសម្លឹងឃើញកែវសុភេងស្លាប់ខាងឆ្វេងកែវសុភេងស្រួលឲ្យទៅបាទ17បាទឈិនឈឿនទប់បាល់ដួលបាត់ហើយបាទកន្លែងនេះបាទបាទលេងជាបន្ត លេងចេញពីអឺរ៉ា ផ្សាយ2មីលីម៉ែត្រ បាទទប់តើមើលវីដេអូបាទពួកគាត់បាទប្រេងគ្នាកាលពីម្សិលមិញបាទឥឡូវមកអត្ថាធិប្បាយឲ្យបាទការប្រកួតរបស់គាត់បាទថាប្លែកអារម្មណ៍ដែរប៉ុន្តែបើបងកែសុភេងសុយទីបាទធ្លាប់និយាយបាទនៅតែបាទបងចិនឈឿនបាទថ្ងៃនេះគឺជាលើកដំបូងបាទលេងឈាមដបាទ cross បាទទៅស្លាប់បាទខាងឆ្វេងឱកាសគ្រាប់បាល់ទី4របស់បាទលើកអូយបាទផុតបាទរបាទីបាទរំលងរបាទីចេញទៅខាងក្រៅពីកីឡាករលេខ7បាទភ្លៀងនៅតែបន្តបាទធ្លាក់ដដែលបាទ3តង់ពេញតែម្ដងបាទភ្លៀងបាទសំណាងដែរភ្លៀងបាទមកល្មមបាទបើសិនជាខ្លាំងអាចនឹងបាទពិបាកនៅក្នុងការលេងបាទជិនជឿនបាទឲ្យមកសាម៉ាឌេបាទសាម៉ាឌេលើកឲ្យទៅសូយ៉ាទេអត់ផុតជាមួយនឹងខ្សែការពារបាទកន្លែងនេះប៉ះដៃបាទពីនៃបាត់ទៅហើយបាទ handball បាទអាយ៉ាបាទដូចជាដូន free kick អីបាទបាទកែវសុភេងឬក៏អីយ៉ាងណាអាយ៉ាបងកែវសុភេងបាទបន្ទាប់ពីបាទរីថយពីបាទអាជីពក៏មិនទៅណាឆ្ងាយពីបាល់ទាត់ដែរបាទសម្រាប់បាទលិចចិនបាទរបស់យើងទៅហើយស្រួចប៉ុន្តែប៉ះជាមួយនឹងថែម goal បាទបាល់នេះប៉ះដៃមុនបាទទៅហើយបាទឱកាស free kick បាទកាន់តែគេទៅអាយ៉ាស្ទឹបគ្នាមួយបាទដៃគូដៃកង់យ៉ាអង្គទី1ឬអង្គទី2បាទបាល់ត្រៀម free kick ជាលើកទី2សម្រាប់បាទកីឡាករបាទវ័យចាស់បាទ Elephant បាទអាយ៉ាមកទាំងពីរនាក់បាទកន្លែងនេះឆោតមួយពីជួយបញ្យល់ចិត្តគ្នាទេបាទកន្លែងនេះបាទ axis ពីបាទសូយ៉ាទីប៉ុន្តែផុតបាត់ទៅហើយបាទឈិនជឿនមកចេញទៅខាងក្រៅបាទលេងជាបន្តបាទជុំជើងរបស់បាទវៃចាស់បាទអឺរ៉ាបាទអាយ៉ាទៅផុតបាទកន្លែងនេះលេខ7លេខ7ឱកាសលើកចូលសាជាថ្មីអត់ផុត pressure បាទអីក៏បាទ clear ឡើងខាងលើអប៉ៅបាទអឺរ៉ាល្អមែនបាទកីឡាករអាវេក្លៀកបាទដូចជាមានការបាទប៉ះទង្គិចគ្នាបាទលោកគ្រូបាទពីនៃបាទលេងជាបន្តបាទទៅទៀតពីអឺរ៉ាហ្គោល4-3អឺរ៉ាបន្ថែមមួយគ្រាប់ទៀតបាទទៅលើក្រុមវ័យចាស់ Elephant 4-0បាទ75នាទីបាទឃើញថាតង់ទី3គ្រាប់បាល់កើតមានឡើងបន្ថែមទៀតហើយបាទពីខាងក្រុមបាទវ័យចាស់បាទអឺរ៉ាបាទទស្សនាបាទការលេងបាទជាបន្តបាល់ជាប់នឹងជើងរបស់បាទបងឈិនឈឿនបាទឲ្យមកបាទសាមឌីបាទសាមឌីបាទលេងខ្លីៗជាមួយនឹងមេរួមក្រុមបាទតំបន់ខាងក្រោមបាទមួយបាទឲ្យមកសាមឌីទាញទៅក្រោយបន្តិចបាទសាមឌីឲ្យទៅបាទប៉ែបាទតលាក់ឲ្យទៅ pressure ឲ្យមកបងឈិនឈឿនបាទទៅមុខមួយរួចក៏ទម្លាក់ទៅខាងក្រោមបាទសូយ៉ាទីឲ្យទៅមេរួមក្រុមស្លាប់ខាងស្ដាំ បាទកាត់ចូលមកកដាលវិញបាទប៉ាវបែ somebody បាទឃើញថា somebody បាទទម្លាក់លេងទៅខាងក្រោមច្រើនបាទឲ្យមកបងកែសុភេងបាទកែសុភេងដឹកបាល់ទៅហើយក្រោះឬក៏យ៉ាងណាឲ្យទៅបាទប៉ាវផ្ទះខ្លីៗអីយ៉ាសូយ៉ាទីអូយបាទខ្សែការពារច្រើនណាស់បាទកន្លែងនេះបាទតាក់បាល់ផុតពីបាទបងជិនឈឿនបាទនៅតែគ្រប់គ្រងពីបាទអឺរ៉ាបាទផ្ទះចូលទៅកដាលបាទបញ្ជូនឡើងទៅខាងលើឱកាសកីឡាករបាទលេខ7អូមិនទេបាទតម្លាក់មកលេខ7បាទលើកអត់បានល្អបាទដល់ដៃអ្នកចាំទីបាទដាក់បាល់លេងជាបន្តបាទវ័យចាស់បាទ elephant អាចមានគ្រាប់បាល់ដែរឬក៏យ៉ាងណាបាទងងឈិនឈឿនបាទទាញមួយទាញពីរឲ្យមកបាទបងកែសុភេងចលោមួយឲ្យទៅបងឈិនឈឿនទាញបាទប្រេះចិត្តឆឹងតែម្ដងបាទប៉ៅឲ្យទៅភេងបាទទម្លាក់លេងនៅខាងក្រោមបាទដូចជាបុកមិនធ្លុះបាទកំផែងរបស់បាទអឺរ៉ាទេកន្លែងនេះស្លាយរំខានពីខាងក្រោយតែម្ដងបាទមិនឲ្យទៅស្រួលនោះទេប៉ុន្តែបាល់នេះពេលហ្នឹងទីបាត់ទៅហើយបាទការបង្កកំហុសពីកីឡាករលេខ10លេខ8នៅក្នុងបាទប្រអប់គ្រោះថ្នាក់ធ្វើឲ្យបាល់ពេលហ្នឹងទីកើតឡើងបាទរ៉ាប់រងដោយកីឡាករពាក់ស្រាលេខ43សូយ៉ាទីបាទឱកាសតាមពីក្រោយមកគ្រាប់កន្លែងនេះគោលស្រាលពីកីឡាករលេខ43សូយ៉ាទីបាទ1-4បាទឃើញថាបាទខាង elephant បាទបំបែកបាទពងមន់បានហើយបាទគ្រាប់បាល់តាមពីក្រោយមកវិញមួយគ្រាប់បាទ1-4បាទដោយសារការបង្កកំហុសរបស់បាទខ្សែការពារនៅក្នុងប្រអប់គ្រោះថ្នាក់បាទស្លាយរំខានពីខាងក្រោយទៅលើកីឡាករលេខ17បាទបងចិនឈឿនបាទធ្វើឲ្យលោកគ្រូសម្រេចចិត្តដល់បាល់ពេលនឹងទី11ម៉ែត្រឲ្យទៅបាទវ័យចាស់ elephant បាទតាមក្រោយមកគ្រាប់ដោយបាល់11ម៉ែត្របាទ1-4បាទលេងជាបន្តបាទបច្ចេកគ្នាកន្លែងនេះបាទ56អាយ៉ាបាទក្រោសចូលដល់ថ្នាក់អ្នកចាំទីបាទដាក់បាល់លេងលឿនបាទឱកាសបានមកគ្រាប់ហើយបាទនាទីទើបតែបាទ10នាទីឡើយទេបាទសម្រាប់បាទតង់បាទទី3នេះបាទយើងនៅសល់20នាទីជាងអញ្ចឹងឱកាសតាមស្មើបាទនៅតែមានបាទសម្រាប់អ្វីចាស់ elephant បាទឃើញថាលេខចិនរបស់យើងរកបានមួយគ្រាប់ហើយបាទស្រូកន្លែងនេះប៉ាវផាយកែងស្ទើអត់ផុតជាមួយនឹងខ្សែការពារបាទអាប្រេសបញ្ជូនមកឲ្យបាទសាមឌីឲ្យមកបងកែសុភេងសុទ្ធដូចយ៉ាងណាបាទបដូរតំបន់លេខទៅស្លាប់ខាងស្ដាំប៉ាវចលោមួយបាទតម្លាក់ឲ្យមកបាទ Bracer បាទ cross បាទដល់ជើងបាទក្នុងជើងពាំងយកបាល់ចំណេញចេញទៅខាងក្រៅបាទគប់បាល់លេងជាបន្តបាទមួយបាទឲ្យទៅបាទប៉ៅពវល់បន្តិចឲ្យទៅ somebody សាមេឌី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 ចោះកន្លែងនេះបាទមិនយល់ចិត្តគ្នាទេបាទផ្ដាច់ទៅជើងវិស័យការពារបាទទប់មិនបានល្អពីលេខ12បាទចេញទៅខាងក្រៅបាល់បោះពីបញ្ញាបាទមើលគ្នាអត់ទៅលើទៅក្រោមបាទទៅឆ្វេងឬក៏ទៅស្ដាំឲ្យមកប៉ៅបាទមានការប្រេះបាទពីបាទលេខ10បាទរបស់បាទវៃចាសឥឡូវមកដល់ជើងបងកែវសុភេងទាញទៅស្ដាំ fake kick ទាញមកឆ្វេងបាទផុតបាទឲ្យមកបាទឈឿនបាទមួយស្មើហ្វាំងទៅឆ្វេងបាទអត់ផុតបាទមកវិញបាទចលោឲ្យបាទ1 2កន្លែងនេះបាទកាត់ចូលឱកាសអូអត់ទេបាទដល់ pressure បាទអាយ៉ា pressure បាទឲ្យមកលេខ7បាទ cross ឡើងទៅខាងលើបាទផ្ដាច់មកវិញអត់ទាន់ទៅណាឆ្ងាយបាទសម្រាប់បាល់នេះបាទនៅទៅជុំជើងរបស់បាទអេរ៉ារុញចូលមកកណ្ដាលឲ្យមករុំក្រមសូតអូយបាទរំលងរបាទីបាញ់ចាប់បាទចេញទៅខាងក្រៅបាទតង់ទី2រៀងបាទស្ងាត់បាទចូលមកតង់ទី3បាទរៀងបាទឆេះឈោបន្តិចបាទបន្ទាប់ពីបាទសំកម្លាំងបាទពីតង់ទីបាទ2មកបាទដោយសារតែបាទវ័យចាស់បាទអឺរ៉ាប្រហែលគាត់ដឹងគាត់ថាប្រហែលជាបាទលិកចិនទាំង3បាទចូលលេងតង់ទី3អញ្ចឹងតង់ទី2គាត់រៀងសំកម្លាំងដែរបាទតុបបាទជាមួយនឹងបាទកីឡាករបាទលិកចិនតែកាពីហ្នឹងហើយនេះបាទលេងជាបន្តបាទបាល់កន្លែងនេះបាទដូចជាមានការប៉ះដៃបាទលោកគ្រូបាទផ្ដល់បាល់ free kick ឲ្យទៅបាទវៃចាស់បាទ elephant បាទកែសុភេងស្រូមកឲ្យបងចិនឈឿនបាទកន្លែងនេះមិនអោបផ្សាយទេឈឿនបាទមើលគ្នាមួយស្មើជាមួយនឹងខ្សែការពារស្រូឲ្យទៅកែសុភេងសូតហ្គោលបាទកន្លែងនេះបាទបញ្ជូនពីបាទបងឈឿនហើយក៏ទាញសិទ្ធពីបងកែសុភេងចូលតែម្ដង2-4អីយ៉ាឱកាសតាមស្មើឬក៏ឱកាសវិបកតាមឈ្នះបាទនៅតែមានសម្រាប់វៃចាស់បាទ11បាទពងមិនដាច់គ្នាប្រហែលទេបាទចាញ់តែ2គ្រាប់តែប៉ុណ្ណោះបាទលទ្ធផលមានការប្រែប្រួលបាទប្រិយមិត្តយើងបាទបន្ទាប់ពីបាទលិកចិនទាំង3បាទធ្វើការដូរចូលបាទការលេងជាបន្តបាទទម្លាក់ទៅខាងក្រោមបាទទាញបន្តិចបាទរុញទៅបាទស្លាប់ខាងឆ្វេងបាទរុញចូលកដាលវិញឲ្យមកលេខ10បាទទម្លាក់លេងជាមួយនឹងខ្សែកាពាកដាលបាទពីបាទវៃចាស់បាទអឺរ៉ាអីយ៉ាតាក់បាល់បានពីបងកែសុភេងឲ្យមកបងឈឿនឱកាសបន្ថែមគ្រាប់បាទឬក៏យ៉ាងណាកាត់ចូលបាទហក់សង្គ្រោះបានពីអ្នកចាំទីអូបាទប៊ីទៀតបាត់ទៅហើយឃើញថាបាទបាទកាត់ចូលបាទកន្លែងនេះ បាទដល់ដៃអ្នកចាំទីបាទនិតហើយក៏គប់លេងលឿនៗតែម្ដងបាទមិនសាំញ៉ាំទេបាទឱកាសនៅសល់តែប្រហែលនាទីសម្រាប់បាទ Elephant បាទសាវចាទីបាទរុញទៅស្លាប់ខាងស្ដាំបាទរុញមកកន្លែងនេះឱកាសសុទ្ធបាទប្លុកពីអ្នកចំទីចេញទៅខាងក្រៅបាទបាល់បាទ corner kick បាទលើកចូលតែតមកក្បាលពីសូយ៉ាទីបាទថែមមួយជើងទៀតបាទអត់ទាន់ទៅណាឆ្ងាយបានទេបាទនៅក្នុងតំបន់គ្រោះថ្នាក់របស់បាទវ័យចាស់បាទអ៊ឺរ៉ាអត់ទាន់ចេញខាងក្រៅបាទលេងឈាមបន្តបាទចេញទៅខាងក្រៅបានសម្រេចបាទបាល់បោះពីបាទ Elephant បាទខ្លីៗអាយ៉ាទៅទៀតហើយកែវសុងភេងបាទអូចូលទៅកដាលបាទ1 2ជាមួយនឹងសូយ៉ាទីបាទជាមអាយ៉ាប៉ះរំខានពីខាងក្រោយបាទលោកគ្រូពិន័យបាល់ free kick ត្រឡប់មកប្រធានក្រុមលេខ25វិញថាកីឡាករតែងខ្លួនជាគេលើទីលាន អាយ៉ាបាទ free kick បាទជាលើកបាទទី4ហើយបាទ គូស្បែកជើង3គូណែគុណយកទៅស្ដាច់ ឲ្យចូលឬក៏មិនចូលបាទបើសិនជាចូលឱកាសតាមស្មើឬតែបាទគិទៅហើយសម្រាប់បាទក្រុមទាំងពីរបាទរត់តែចិត្តទៅបាទជាមើលចូលឬក៏មិនចូលបាទរ៉ាប់រងដោយកែវសុភេងទៅហើយអូបាទខុសគោលដៅបាទចេញទៅខាងក្រៅបាទលេងចេញពីអ្នកចាំទីបាទបៀលអាប់ពីតំបន់ខាងក្រោមពីបាទវ័យចាស់បាទអឺរ៉ាបាទចេញទៅខាងក្រៅបាទ cross អត់ផុតប្លុកជាប់អីយ៉ាបាទកាត់ចូលមកដល់សូយ៉ាទីបលេងអូបាទជួយបានមកវិញពីមេរុំក្រុមរបស់បាទអឺរ៉ាបាទលើកឡើងទៅខាងលើវិញរត់មិនទាន់ទេពីកីឡាករលេខ7ចេញទៅខាងក្រៅបាទឃើញថាបាទខាងក្រុមរបស់បាទអឺរ៉ាបាទតង់ទី3នេះព្យាយាមលេងនៅស្លាប់បាទខាងស្ដាំច្រើនជាងលេងនៅស្លាប់ខាងឆ្វេងបាទស្លាប់ខាងឆ្វេងស្ទើរតែបាទមិនលេងទាល់តែសោះបាទតង់ទី3នេះបាទលេងជាបន្តបាទបងឈិនឈឿនបាទមើលគ្នាបាទកាត់បដូរតំបន់លេងតិចចេញបាទនេះអត់អីយកបានបាទឲ្យមកបាទបើឲ្យមកកីឡាករលេខ8បាទបវលមកជុំបាទបញ្ជូនអត់បានល្អបាទទាត់ខ្ទប់គ្នាមួយបាទអាយ៉ាបាទគ្រប់គ្រងពីបាទអឺរ៉ាបាទស្រូកន្លែងនេះបាទអោបផ្សាយបាទបាត់ទៅហើយបាទបាននេះបាទបាល់ចាប់ដើមល្អមើលទៅអីបាទបន្ទាប់ពីបាទបន្ទាប់ពីបាទមានគ្រាប់បាល់កាត់ឡើងបាទពីរគ្រាប់ពីខាងក្រុមបាទវ័យចាស់បាទ Elephant បាទនេះ idol បាទយើងបាទសូយ៉ាទី លេងជាបន្តបាទបាល់បាទចេញពីបាទវៃចា Elephant បាទ1-1ពីខាងក្រោមបាទ91នាទីសម្រាប់បាទតង់ទី3បាទនាទីកាន់តែគៀកទៅហើយបាទនៅសល់ខ្ទង់ប្រហែលបាទ15នាទីទៀតបាទសម្រាប់បាទតង់ទី3បាទវិចិត្របាទបញ្ជូនកន្លែងនេះមិនសូវជាបានល្អបាទ clear មកជើងពីអ្នកចាំទីបាទបាល់នេះយ៉ាងម៉េចបាទលោកគ្រូផ្លុំក៏បាទកចាយបាទដាក់បាល់លេងជាបន្តពីបាទអឺរ៉ាបាទកីឡាករលេខ13បាទគីឡូ1គីឡូ2បាទខ្លីៗបាទយកបាល់នេះបានបាទ cross ជើងឆ្វេងបាទដល់ដៃអ្នកចាំទីបាទបណ្ដាលេងជាមួយនឹងបាទ pressure ជើងលេខ10ចាំបាល់ខែ1បាទជូនមកលេខ26បាទបាទឲ្យមកបង្កែសុពេងបាទស្រូបឲ្យឈិនឈឿនឱកាសគ្រាប់បាល់ទី3កាត់ចូលអូយបាទអត់ផុតខ្សែការពារបាទប៊ីសហើយបាទកន្លែងនេះបើសិនជាផុតបាទផ្ទះស្រាលពីបាទសូយ៉ាទីចូលបាត់ទៅហើយបាទប៉ុន្តែបាទជួយបានទីខ្សែការពារបាទបាល់ជ្រុងបាទខ្លីអីយ៉ាស្ទើបាត់ទៅហើយបាទកន្លែងនេះបាទលើកឡើងទៅខាងលើបាទអូចូលទីស្លាប់ខាងឆ្វេងមកសុទ្ធស្ដាំអត់ចំគោលដៅបាទចេញទៅខាងក្រៅអូបាទអូពីស្លាប់ខាងឆ្វេងហើយក៏សុទ្ធស្ដាំប៉ុន្តែមិនចំគោលដៅល្អមែនទែនបាទលេងជាបន្តបាទឈិនជឿបាទលើកបាទប៉ាវរត់យកបាល់នេះបានប៉ាវឲ្យមកបង្កែសុភេងបាទទាញចកេះមួយឱកាសសុទ្ធស្ដាំឬយ៉ាងណាឲ្យទៅសូយ៉ាទីបត់បាទឲ្យទៅស្លាប់បាទស្ដាំឲ្យមកវិញបាទទាញចូលមកកដាលឱកាសបាទ cross ឲ្យមកបាទឈឿនបាទកាត់ចូលអត់ផុតជាមួយនឹងខ្សែការពារបាទឃើញថាបាល់កន្លែងនេះខូចបាទពី3ដងហើយបាទ idol របស់យើងបាទលេងចេញពី goal kick បាទលេងនៅតំបន់ខាងក្រោមបាទឲ្យមកកីឡាករលេខ13បាទអឺរ៉ាអីយ៉ាតាក់បាល់បានពីកែវសុភេងឲ្យទៅឈិនទាញមកក្រោយបាទរុញចូលទៅកណ្ដាលឲ្យសូយ៉ាទីផ្ទះមកវិញអត់ផុតជាមួយនឹងកីឡាករលេខ8ហើយក៏ clear ឡើងទៅបាទស្លាប់ខាងឆ្វេងបាទរុញចូលមកកណ្ដាលវិញបាទឲ្យលេខ13ផ្ទះចូលទៅកណ្ដាលអីយ៉ាស្ទើបាទបញ្ជូនមួយពីបាទកីឡាករលេខ10បាទអាយ៉ាស្រូឲ្យមកឈឿនឱកាសកាត់ចូលអត់ចំគូដៅទេបាទប៉ះជាមួយនឹងសំណាញ់ទីខាងក្រៅបាទឱកាសបាទប៉ុនប៉ងសុទ្ធជាច្រើនលើកជាច្រើនសារប៉ុន្តែអត់ទាន់មានសំណាងចូលទេលីឈៀមតរួចដាក់កាយសំទាពិតវាមួយបាទចូលជើងផ្លេអស់បានទៅហើយបាទសុភេងបាទលើកបាទតែមកក្បាលវិញពីខ្សែការពារអីយ៉ាចិត្តវិចិត្រប្រវល់បន្តិចឲ្យចិត្តឲ្យមកបាទលេខ10 ឲ្យមកសូយ៉ាទីសូយ៉ាទីបញ្ជូនមកឲ្យកែស្ពេងស្ពេងផ្ទះមកឲ្យឈឿនឈឿនឱកាសទាញចូលទៅវិញបាទទាញបាទឲ្យអត់ផត់ទេបាទដល់ជើងឈឿនឈឿនសាត់ថ្មីបាទកោងកន្លែងនេះមិនចូលទេបាទចេញទៅខាងក្រៅ វិញចឹងទីខាងមួយចាក់អើណា បាទលេងជាបន្តបាទទៅហើយបាទអឺរ៉ាបាទចុងម៉ោងហើយបាទបាទលេខ7របស់អឺរ៉ាបាទពីស្លាប់ខាងឆ្វេងមកកាត់ជួលបាទពាំងរំខានវិស័យការពារបាល់នេះអត់ទាន់ចេញខាងក្រៅបាទលេងជាបន្តបាទ cross ទៅវិញបាទទាត់មកជើងមិនបានល្អទេបាទចេញទៅខាងក្រៅបាទគេហើយបាទសម្រាប់ម៉ោងរបស់យើងបាទនៅសល់ជាង10នាទីបាទតាមស្មើឬក៏បើយ៉ាងណាបាទសម្រាប់បាទ Elephant ទី4មួយតង់នេះបាទតង់កាត់សេចក្តីបាទបាទ cross ចូលបាទបាល់នេះចេញទៅខាងក្រៅ អ្នកខាងក្នុងកំពុងតែខំលេងហើយអ្នកខាងក្រៅក៏ស្វាស្វែងដូចគ្នាបាទ បាទយោកន្លែងនេះបាទជួយបានពីបាទអ្នកចាំទីបាទជឿនជឿនបាទរុញទៅបាទឲ្យកីឡាករលេខ10បាទទាញមកខាងក្រោយវិញបាទរុញចូលមកកដាលបាទឲ្យមកកៅសុភេផ្ទះមកប៉ះឲ្យមកបាទវិចិត្រវិចិត្របាទបញ្ជូនចូលទៅកដាលឲ្យទៅបាទកៅសុភេកៅសុភេបាទអាចចលោមួយបាទក្រជួលបាទជួយបានពីអ្នកចាំទីបាទលេងជាបន្តបាទឱកាសចុងម៉ោងបាទតាមរំខានពីបាទ Pressure អាយ៉ាកន្លែងនេះអូយសំណាងដែរមិនចំបាទបើសិនជាចំចូលទៀតបាទកន្លែងនេះបាទចេញទៅខាងក្រៅបាទលូតទ្រពផុតទីអ្នកចាំទីបាទប៉ាវរុញចូលមកកដាលវល់មួយមួយបាទសូយ៉ាទីបាទឲ្យមកកែសុភេងបាទស្រូទៅកន្លែងនេះឱកាសបាទកីឡាករលេខ5បាទកាត់មកក្រោយវិញបាទសូយ៉ាទីសូលើរបាទីចេញទៅខាងក្រៅបាទលោកគ្រូក៏សម្រេចចិត្តផ្លុំកញ្ចែបញ្ចប់ការប្រកួតនៅក្នុងតង់ទី3បាទយើងលេង4តង់បាទប្រិមិត្តយើង។